គឺលឺសូឲ្យទៅពាក្យអធិការកិច្ចគឺថាដឹងតមកចាប់កិច្ចធ្វើម៉េចមករួចខ្លួនសិនខ្ញុំសូមបញ្ជាក់ថាអភិក្រមយើងទាំង5ឆ្លោកកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់ការងារអធិការកិច្ចនេះគឺជួយអភិក្រម4ខាងដើមការងារពិនិត្យផ្ដល់យោបល់ឲ្យយើងអាចជួយឆ្លោះកញ្ចក់ខ្លួនឯងបានដែលខ្ញុំអសារនិយាយបើយើងឆ្លោះកញ្ចក់គេលោយើងមើលខ្នងយើងមិនឃើញយើងមើលតែឃើញមុខឃើញតែចំហៀងដល់អានៅកប់នៅខាងក្រោយផុកនៅខាងក្រោយយើងមើលមិនឃើញត្រូវការស្ថាប័នជាមិត្តស្ថាប័នដៃគូដើម្បីជួយកាន់កញ្ចក់ក្រោយខ្នងឲ្យប្រាប់ថានៅកន្លែងនេះយើងខ្ញុំសូមឲ្យអង្គភាពស្ថាប័នទាំងអស់កុំចាត់ទុកការងារអធិការកិច្ចគឺការងារចោះចាប់គឺអភិក្រម4ដើម្បីឆ្លោះប្រចាំងនៅគុណសម្បត្តិគុណវិបត្តិជួយគ្នាសាវនកម្មក៏ដូចគ្នាទីខ្ញុំនិយាយដល់ចំណុចដែលត្រូវកែតម្រូវការងារសាវនកម្មអធិការកិច្ចដើម្បីធ្វើឲ្យឥឡូវយើងបង្កើតយន្តការតាមដានតាមសមត្ថកម្មផ្សេងៗនៅក្នុងក្រសួងស្ថាប័នបើយើងធ្វើកិច្ចការទាំងអស់នេះការងាររដ្ឋការអនុវត្តដោយភាសាសម្ដេចតេជោតាមឆ្នាំ8ជើងហើយកិច្ចការនេះខ្ញុំបានលើកជាច្រើននៅក្នុងកងទ័ពដូចគ្នាក្នុងកងទ័ពការធ្វើផែនការមកខុសគ្នាទេទទួលបានបទបញ្ជាទៅថ្នាក់លើរៀបចំផែនការផ្សព្វផ្សាយផែនការចាត់តាំងអនុវត្តហើយតាមដានត្រួតពិនិត្យការតាមដានត្រួតពិនិត្យនេះគឺជាកត្តានៅក្នុងការធានានៅប្រសិទ្ធភាពការងារព្រោះផែនការដែលរៀបចំមកកំណត់ទិសដៅត្រៀមសម្ភារៈបច្ចុប្បន្នប៉ុន្តែចាប់ផ្ដើមអនុវត្តហើយមិនដែលល្អតាមផែនការយើងទេហើយជាពិសេសស្ថានភាពដែលយើងធ្វើការវាយលុកខាងមកខាងទៀតក៏គេកែប្រែផែនការរបស់គេដែរដូចលេងអុកចឹងយើងវាទៀមទាឲ្យតាមការតាមដានត្រួតពិនិត្យវាយតម្លៃជាប់ជាប្រចាំកិច្ចការតការកិច្ចសាវរកម្មតែឥឡូវយើងមាន M&E ថែមទៀតដើម្បីធ្វើយ៉ាងណាតាមដានត្រួតពិនិត្យទេ